អនេកជាតិសង្សារੰសន្ធាវេសង្អនពិសង្កការੰកវេសន្តតោកាជាតិពុន ពុនកាលតថាគតមិនតាន់បានជួបប្រទះនៅបតិញ្ញាណនៅឡើយរវល់ តែស្វែងរក នៅជាតាគឺតណ្ហាហើយអន្តទៅអសង្សារមានជាតិមិនតែមួយជាតិគឺកិរិយាកើតរឿយរឿយមកនៅសេចក្តីតង្កការកតតាសពនកេហនកាហសិសព្យតេបាសកាពគា កកោដាំ វិសង្កតាំងមនាជាតេគឺតណ្ហាឥឡូវនេះតថាគតបានឃើញណាច់មកហើយណានឹងធ្វើនៅផ្ទះគឺអត្តភាពនេះ ហើយតថាគត ទៀតបំបានឡើយឆ្អឹងចំណេគឺកលែតហរវណតថាគតបានបំបាក់ចោលហើយទាំង មូលនៃផ្ទះ គឺអវិជ្ជារបស់ណាតថាគតក៏បានកំចាត់បងហើយវិសង្ខារកតញ្ចតាំតណ្ហានាកយមច្ច គា តេអិទាំងបឋមពតវចនចន្ទ្របតថាគតបានដល់ហើយនៅព្រះនិព្វានដែលមានសង្ខារ ទៅព្រះហើយតថាគត បានដល់ហើយនៅព្រះអរហន្តគឺការអត់ទៅនៃតណ្ហាទាំងឡាយប្រពន្ធវចនៈនៃឈ្មោះតាបឋមពន្ធវចនៈគឺ ពពតវចនៈ ជាដំបងបងអង្គយោវអនន្តមយាធម្មចមយយោចតេសិតាបញ្ញតាមនាអនន្តសភាវនាគឺប្រធរក្តី នៅវិន័យក្តី តែតថាគតបានសម្ដែងហើយបានបញ្ញត្តិហើយដល់អ្នកទាំងឡាយសោវមម័យជយនសត្តាសភាវៈគឺប្រធរនិងព្រះវិន័យនោះអត់ពីតថាគតទៅហើយនឹងបានជាគ្រូព្រានប្រដៅនៅអ្នកទាំងឡាយអហង្ឯកកោវបេនពាយេសាមិតថាគត ជាប្រពត តែមួយអង្គឯងប៉ុណ្ណឹងបេនពៀនទៅអហញ្ចបនិទានិឯកកោវអវទាមិអនុសាសេមេតថាឥឡូវនេះ តថាគត ជាប្រពតតែមួយអង្គឯងតែងទូលមានតែងពៀនប្រដៅ តែទាំងឡាយ មយិបេនពុទ្ធកាបាតថាគតបរិយពៀនទៅហើយអ៊ីមានិចតរាសីតិធម្មខន្តសហសានិតំហេអវតិសន្ អនុសា សេសន្តប្រធមខន្ត84000នេះនឹងទូលមាន នឹងព្រានប្រដៅនៅអ្នកទាំងឡាយជាឯក្រោយយកកោ ជាអានន្តបិកវៈបិកណៃវៈឧបាសកាវៈឧបាសិកាវៈធម្មានធម្មបរិបណ្ណោ វិហារតិសាមីជាបរិបណ្ណោអនុធម្មចារិសោតថាគតាំសករោតិករុករោតិមានតិបោចេតិបរមា យបោជា យបរិបតិបោជាយមញ្ញាអនន្តអនាមួយគឺបិកោក្តី លោកនៃក្តី ឧបាសកក្តីឧបាសិកាក្តីជាអ្នកប្រណិប័តនៅធម៌សង្ឃដល់ធម៌ជាអ្នកប្រណិប័តដោយ ត្រឹមត្រូវ ជាអ្នកប្រព្រឹត្តតាមធម៌ជាប្រក្រតីណាស់ដោយឈ្មោះថាធ្វើសក្ការៈធ្វើសេចក្តីគោរពរាប់អានបូជានៅ តថាគត ដោយបរិបត្តិបូជាជាបូជាដល់អត្តមហនទានិ ភិក្ខវេ អមន្តយាមិវ ភិក្ខវេ កាយវយធម្មាសង្ខារា អបមាទេនសម្បទេតិចបច្ចមបតវចនមនាភិក្ខុទាំងឡាយ ឥឡូវនេះតថាគតនឹងដាំនៅ អ្នកទាំងឡាយ ហើយបានតាំងរាល់គ្នា មនាភិក្ខុទាំងឡាយ សង្ខាទាំងឡាយមានកិរិយាអត់ទៅនឹងសោតទៅ ជាធម្មតា យកញ៉ាំប្រយោជន៍ ហើយសម្រេចដោយអបមាចគេសេចក្តីមិនប្រហែលទ្វេក្នុងត និងវិន័យ វាព្រានប្រដៅមានប្រមាណប៉ុណ្ណេះ ជាដើមនៃឈ្មោះថាបច្ចមបតវចនា គឺ វាព្រានប្រដៅ ជាទីបំផុតរបស់ព្រះពុទ្ធជាម្ចាស់ ឧបនមន្តរិយ៉ាងវត្តាំង អេតាំងមជ្ឈមបតវចនា ពាក្យព្រាន ប្រដៅឯណា ដែលព្រះអង្គពោលហើយក្នុងចន្លោះនៃវចនៈទាំងពីរ គឺបឋមបតវចនៈមួយ បច្ចម បតវចនៈមួយ ពាក្យព្រានប្រដៅនៅឈ្មោះថាមជ្ឈមបតវចន